ខ្ញុំបាទសូមគោរពអរគុណសូមមេត្តាសម្រួលអារ្យបាទ។និរេសីថ្ងៃ6/8កើតខែស្រាបឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី5ខែសីហាឆ្នាំ2022នេះសម្តេចកិ la ហមសោកខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានអញ្ជើញជិះអធិបតីក្នុងពិធីប្រកាសចូលកាន់មុខតំណែងអភិបាលនៃគណៈអភិបាលខេត្តប្រាវិហានិងអភិបាលរង លียวការណ៍នោះអੈដាមប្រាក់សវណ្ណបានធ្វើរបាយការណ៍អំពីសមិទ្ធផលនានាបានកើតឡើងក្នុងអាណត្តិ3ឆ្នាំមួយខែនៃការកាន់មុខតំណែងជាអភិបាលខេត្តព្រះវិហាររបស់អੈដាមក្នុងនោះដែរមានដូចជាវិស័យហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធទ្រិសាសការកែលម្អសម្ភនៈផលិតកម្មសំតិសកสนับสนุนធនសាធរៈការផ្តល់សេវាសាធរៈការងារសង្គមគិច្ចការដោះស្រាយដំណត់អេតលីនិងការប្រយុទ្ធប្រឆាំងជំងឺ Covid-19 អੈដាមប្រាក់សវណ្ណ ក៏បានយកឱកាសនេះសម្ដីនៅមនោសញ្ចេតនារីករាយចូលរួមអបអរសាទរយ៉ាងក្រៃលែងចំពោះអាដាមកឹមរទ្ធីដែលត្រូវបានប្រកាសតែងតាំងជាអភិបាលនៃគណៈអភិបាលខេត្តប្រែវិហារនិងអាដាមអភិបាលរងខេត្តដែលក៏ប្រកាសតែងតាំងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចក្រឡាហមសកេនអបអនិយមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាឱកាសនេះដែរអាដាមកឹមរទ្ធីអភិបាលនៃគណៈអភិបាលខេត្តប្រែវិហារអមដោយអភិបាលរងខេត្ត បានថ្លែងអំណរព្រះគុណនឹងអគុណថ្លៃប្រក្រតនាចំពោះម្ចាស់ម្ចាស់ជីវលត្បូងនឹងជួនសម្ដេចឯកប្រមុខរាជរដ្ឋាភិបាលដែលបានប្រោសសេចក្តីទុកចិត្តទូថ្លែងនឹងបានត្រាប់បង្កប់ត任ឯដាំជាអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារឯដាំអមដោយអភិបាលរងខេត្តថ្មីក៏បានថ្លែងបដិញ្ញាចិត្តចូលកាន់មុខតំណែងនេះផងដែរសម្ដេចកុលាហមសកខេងអបអនយុរ ಮಂತ್ರಿ រដ្ឋមន្ត្រីក្រសួងមហាផ្ទៃ ក្នុងនាមសម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលសម្ដេចបានកោតសរសើរនិងពាក្យដំណ័យខ្ពស់ចំពោះរដ្ឋាភិបាលគ្រប់ជាន់ថ្នាក់នៃខេត្តប្រាវិហៀក្រមការងាររាជរដ្ឋាភិបាលមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអង្គការសង្គមស៊ីវិលផ្នែកឯកជននិងប្រជាប្រដ្ឋខេត្តប្រាវិហៀទាំងមូលដែលបានសហការថែរក្សាសន្តិភាពស្ដាប់ធនបសាធរណៈសវត្ថិភាពសង្គមសម្ដេចបានសម្បត្តិផលជាច្រើនរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គម សម្ដេចក្រឡាហមបានកោតសរសើរចំពោះការគ្រប់គ្រងសាភៀបការក្នុងក្របខណ្ឌខេត្តទាំងមូលបានយ៉ាងល្អប្រសើរពិសេសការកាពីសន្តិសុខសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ធ្វើឲ្យវិជ្ជាឋានជាតិនិងអន្តរជាតិវាដំណ័យចិទូទៅថាការបោះឆ្នោតនេះបានប្រព្រឹត្តទៅប្រកបដោយសេរីត្រឹមត្រូវយុត្តិធម៌ស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងស្របតាមច្បាប់ប័ណ្ណបញ្ជានិងនីតិវិធីនៃការបោះឆ្នោត សម្ដេចកុលាហោមសខេងអព្ភនាយរដ្ឋមន្ត្រីបានមានប្រសាសន៍ថាទន្ទឹមនឹងអាដាមកឹមរាធិបានចូលកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលខេត្តនិងមានអភិបាលរងខេត្តថ្មីចូលកាន់មុខតំណែងដំណើរគ្នាផងនោះអាដាមប្រាក់សវណ្ណអតីតអភិបាលខេត្តព្រះវិហារនឹងត្រូវបន្តទៅជួយឈ្មោះជាបេក្ខជនប្រធានក្រុមប្រឹក្សាខេត្តព្រះវិហារចំណុចអាដាមឡុងសវណ្ណដែលបានសមលេខឈប់ពីប្រធានក្រុមប្រឹក្សាខេត្តនិងដែលត្រូវបានរិទ្ធរដ្ឋអភិបាលតែងតាំងជាទីប្រឹក្សារិទ្ធរដ្ឋអភិបាលដែលមានឋានៈស្មើរដ្ឋលេ សម្ដេចកុលាហមក៏បានសម្ដែងការកោតសរសើរនឹងវិដំណ័យខ្ពស់អាដាមលងសវណ្ណនិងអាដាមប្រាក់សវណ្ណដែលបានខិតខំស្របសម្រួលនឹងដឹកនាំការងាររដ្ឋបាលនិងការងារអភិវឌ្ឍខេត្តប្រាវិហាក្នុងពេលកាន់មុខដំណែងជាប្រធានក្រុមប្រក្សសាខេត្តនិងជាអភិបាលខេត្តប្រាវិហានាពេលកន្លងតើនឹងបានកោតសរសើរវិដំណ័យខ្ពស់អាដាមកឹមរទ្ធិដែលមានប័ណ្ណពិសោធន៍ចូលកាន់មុខដំណែងជាអភិបាលរងខេត្តកណ្ដាលមុនពេលមកបន្តកាន់មុខដំណែងជាអភិបាលខេត្តប្រាវិហា សម្ដេចសង្ឃនមជឿជាក់ដែរថាអភិបាលខេត្តថ្មីនឹងប្រឹងប្រែងអស់ពីសមត្ថភាពបត់ពីសੌតដឹកនាំបន្តការអភិវឌ្ឍបន្ថែមទៀតនៅសមិទ្ធផលនិងស្នាដៃនានាដែលថ្នាក់ដឹកនាំខេត្តមុនមុនសម្រាប់បានដើម្បីឲ្យខេត្តប្រាបីហៀកាន់តែមានការរីកចម្រើនសម្ដេចកិលាហុំសូខេងក៏បានស្នើក្រុមប្រឹក្សាខេត្តអភិបាលរងថ្នាក់ដឹកនាំមន្ត្រីជុំវិញខេត្តថ្នាក់ដឹកនាំស្រុកក្រុងឃុំសង្កាត់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋផ្ដល់ការគ្រប់គ្រងដល់អេដមកឹមរិទ្ធី វិវេទិកាតបប្តីនេះសម្តេចអបអនយុរមន្ត្រីបានទីងចំណាប់អរំអង្គពិធីពិសេសអភិបាលខេត្តព្រះវិហារថ្មីយកចទុកដាក់ប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនខុសច្បាប់ដែលភ ieck ច្រើនក៏បាននាំចូលតាមច្រកព្រំដែនខេត្តព្រះវិហារជាប់ប្រទេសឡាវនិងប្រទេសថៃសម្តេចបានស្នើថាកងយុទ្ធពលខមរៈភូមិន្ទកងកម្លាំងនគរបាលជាតិដែលឈូជើងតាមព្រំដែននិងអញ្ញាធិបតេយ្យស្មាតកិច្ចទាំងអស់ដែលនៅតាមព្រំដែនត្រូវសហការគ្នាឲ្យកំគ្រប់ខិតជាមួយពួកជួញដូរគ្រឿងញៀនឲ្យសោះ សម្ដេចបន្ថែមថាក្រៅពីបង្កបផលប៉ះពាល់ដល់មនុស្សនិងសន្តិសុខសង្គមបញ្ហាគ្រឿងញៀននេះក៏ជាប់ពាក់ព័ន្ធនឹងការសំអាតប្រាក់ឬលាងលុយកខដែលអាចធ្វើឲ្យប្រព័ន្ធធនានាគីកម្ពុជាត្រូវចាត់បញ្ចូលក្នុងបញ្ជីប្រភេទធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃសេដ្ឋកិច្ចជាតិទាំងមូលតែម្ដងក្រៅពីនេះបញ្ហាគ្រឿងញៀនដដែលក៏អាចជាប់ពាក់ព័ន្ធនឹងការរីកសាយភាយអាវុធមហាប្រល័យអំពើភេរវកម្មដែលអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិកំពុងយកចិត្តទុកដាក់ប្រយុទ្ធប្រឆាំង សម្ដេចកិ la ហោមសខេននាឱកាសនោះក៏បានផ្ដល់ការណែនាំឲ្យរដ្ឋបាលខេត្តក្រុងស្រុកខុំសង្កាត់ទាំងអស់នៃខេត្តប្រាស vihia យកជោគដាក់ក្នុងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពក្នុងនោះរອບទាំងការប្រយុទ្ធប្រឆាំងនឹងអំពើជួញដោះមនុស្សនិងការប្រយុទ្ធប្រឆាំងជំងឺឆ្លង Covid-19 ជាមួយគ្នានេះសម្ដេចណែនាំឲ្យយកចុចទុកដាក់ដល់ស្ដ្រាយសម្瑙សំណុំពោបញ្ហាប្រឈមនឹងមតិយោបល់ប្រជាប្រិយរដ្ឋឲ្យបានល្អនិងមានប្រសិទ្ធភាពព្រមទាំងយកចុចទុកដាក់ទប់ស្កាត់ការកပ်បំផ្លាញប្រិឈរនិងថែរក្សាឲ្យបានល្អនៅធនធានធម្មជាតិ